ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមៀនថ្មីដែលតពតងទៅនឹងញាក់សាច់ត្រឺត្រើតคลิปសម្លេង Ariyu UK របស់បូររម្នាក់នេះទទួលបានតម្លៃមួយម៉ឺន2000ដុល្លារសហរដ្ឋអាមេរិកពីផលិតកម្មយកកលៈស៊ីនាវត្រា សម្រាប់តែតនចាន់សីមាយកត្មិចបញ្ចូលបត់ចម្រៀងឡយអស់ស្ទះរីជាធីនីភ្នំពេញជឿជាអថាប្រេយម័តពុកម៉ែបងប្អូនជាច្រើននិយមនៅលើបណ្ដាញសង្គម Facebook ឬ TikTok ប្រហើយជាធ្លាប់បានស្គាល់ហើយបាន Ari UK You can 플 ap 플 ap with me in the classroom ម្ចាស់កណននៃ TikTok មួយដែលមានឈ្មោះថាបងឆើតខេតកម្ពុជាដែលតាំងខ្លួនឯងថាជាមេធីមនេះហ៎ ឬឈ្មោះប៉ាត់លោកវឌ្ឍនៈបាសោមនោះត្រូវបានបល្លតកម្មកាលាស៊ីណាវ៉ត្រារបស់អ្នកអង្គញាវ័យក្មេងចាប់ធនលេងណាវ៉ត្រាហើយទៅជួបតាមបៃនីយីបាននិយាយគ្នាពីការទិញសិទ្ធសម្លេងអារីយូអូខេក្នុងទឹកប្រាក់ចំនួន12,000ដុល្លារសហរដ្ឋអាមេរិកនៅថ្លៃទិញសិទ្ធសម្លេងរបស់ខ្លួនគឺប័ណ្ណអារីយូអូខេនៅក្នុងអនុដែរមកចាស់ប័ណ្ណបានរៀបរាប់ថា ខ្ញុំបានមកខ្ញុំបានមកទទួលលុយពីផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រារបស់អ្នកអុកញ៉ាវ័យក្មេងលេណូវ៉ាត្រាចំនួន12,000ដុល្លារពីការទិញសិទ្ធសំឡេងរបស់ខ្ញុំអារីយូអូខេខ្ញុំបានសូមអរគុណអ្នកអុកញ៉ាយ៉ាងក្រៃលែងជូនពរអ្នកអុកញ៉ាប្រកបការងារកាន់តែរីកចម្រើនដោយឡែកផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាអមបានណូវ៉ាត្រាក្រោយពីទិញសិទ្ធសំឡេងនេះរួចមក នេះថ្ងៃទី10ខែ10ឆ្នាំ2021នេះក៏បានបង្ហាញនៅបទចម្រៀងថ្មីរបស់តារាចម្រៀងស្រីលិចធ្លូតនច័ន្ទសីមាមានចំណងជើងថាបាទអារីយូអូខេដល់ត្រៀមចែង MV នៅក្នុងពេលឆាប់ៗខាងមុខនេះដោយល ਾਇ កក្លំសានៃបទចម្រៀងដើមត្រូវបានមតិមួយចំនួនរីកគន់ថាជាពាក្យអសិលធម៌ហើយពេលបល្ល័តកម្មកាឡាក់ស៊ីណវត្រាកែមកជាបាភាសាអង់គ្លេស បាទคลิปៗឲ្យត ான் ចាន់សីមាជ្រៀងនោះក៏នៅតែមានមតិមួយចំនួននឹងរិះគន់ផងដែរក្នុងនោះដែរបើតាមពាក្យទូទៅបើយោងតាមវចនានុក្រមសំដេចសង្ជួនណាតពាក្យថាផ្លាប់ផ្លាប់មានន័យថាបាទមានន័យថាម៉េចបាទសោលឺដោយវីទៀះអត់តាត់ជាដើមចំណាយពាក្យថាคลิปបាទក្លេបដែលជាពាក្យភាសាអង់គ្លេសនោះ ក៏មាននៃស្រាឌៀងគ្នានេះដែរទៀតដែរតែបើយើងគិតអវិជ្ជមានតាមពាកផ្លាផ្លាប់នោះច្បាស់ជាខ្លាយចេញនៃអសិលធរដោយគេរីគុណនោះហើយអញ្ចឹងប្រិយមិត្តបងប្អូនយើងក៏រីគុណបាទផលិតកម្មកលសីណូវ៉ាត្រាច្នើបានតាមអេដមីនស្តង់ដាបានតាមបានការតាំងតាមពីគាត់ទិញសិតរហូតដល់ចេញប័ណ្ណចម្រៀងឲ្យតន្ត្រានសីមាច្រៀងគាត់ថា អធិរាជសំឡេងមាសុនស៊ីសមុទ្របាទលោកកៅសរ at លោកឈួយសភិបសត្វតៃជាអ្នកមានសមត្ថភាពល្អនៅក្នុងវិស័យសិល្បៈកម្ពុជាដូចជាលោកយាយប៉ែនរនលោកយាយរស់សេរីសធាហ៊ួយមាសបាទសត្វសង្ឃតៃជាបៃតាសំឡេងឲ្យហេតុអវ័យបានជាមិនទិញបាយជាទៅទិញពាកសំដីតែគេហៅថា2 3ម៉ាត់ហើយក្នុងតម្លៃខ្ពស់កប់ពពក គឺ12000ដុល្លារសាររណអเมริกาក្រន្តែ UK បើប៉ណ្ណនោះបាទហ៊ានទិញដល់12000ដុល្លារចោតប័ណ្ណចម្រៀងរបស់លោកស៊ិនស៊ីសមុទ្រដែលជាអធិរាជសម្លេងមាសរបស់កម្ពុជានោះហេតុអ្វីបានជាមិនសូវមានតម្លៃបាទតកតងតឹងសំណួរនេះ admin standards ឆ្លោយអត់រួចដូចគ្នាអញ្ចឹងយើងចាំតាមដានបន្តទៀត បាទចាំតាមតាមបានបន្តទៀតតកតងតឹង program នេះប្រិមត្តក៏មានប្រហែលនឹងដែរជិះចុងក្រោយសូមជម្រាបលាបាទ